សម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាការប្រែប្រួលអាកាសធាតុគឺជាបញ្ហាប្រទាក់កលាគ្នាដែលត្រូវដោះស្រាយតាមគោលនយោបាយគ្រប់ជ្រុងជ្រោយនិងមានទលយ្យភាពទាំងទិដ្ឋភាពសង្គមសេដ្ឋកិច្ចនិងបរិស្ថាន សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាការប្រែប្រួលអាកាសធាតុគឺជាបញ្ហាប្រត្យក្រលាគ្នាដែលត្រូវដោះស្រាយតាមកូននយោបាយគ្រប់ជ្រុងជ្រោយនិងមានតលយៈភាពទាំងទដ្ឋភាពសង្គមសេដ្ឋកិច្ចនិងបរិធាន។ សម្ដេចតេជោបានថ្លែងបែបនេះក្នុងព្រឹត្តិការថ្នាក់ដឹកនាំនៃវេទិកាភិបងីរងគ្រូអាកាសធាតដែលធ្វើឡើងតាមប្រព័ន្ធវីដេអូនាយយុបថ្ងៃទី7ខែតុលាឆ្នាំ2020ការអញ្ជើញចូលរំវេទិកានេះធ្វើឡើងតបតាមការអញ្ជើញរបស់លោកស្រីសេកហាស៊ីណានាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមនិតបងក្លាដេសនិងជាប្រធានវេទិកាភិបងីរងគ្រូអាកាសធាតសម្ដេចតេជោហ៊ុនសែនបានចាត់តុកថា ការប្រែប្រួលអាកាសធាតុជាបញ្ហាដ៏គួរឲ្យព្រួយបារម្ភមួយទៀតដែលនឹងបង្កផលវិបាកនិងជាអតិពលអវិជំនាញធ្ងន់ធ្ងរពិបាកនឹងបានប្រមាណបានទៅលើសង្គមសេដ្ឋកិច្ចនិងសន្តិសុខក្នុងដំបាននិងពិភពលោកក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្រុមហន្តរាយបានកើតឡើងជាបន្តបន្ទាប់ជុំវិញពិភពលោកមានសភាពធ្ងន់ធ្ងរនិងប្រពលភាពកាន់តែញឹកញាប់លឹះពីអ្វីដែលយើងធ្លាប់បានជួបប្រទេសកន្លងមកសម្ដេចបាន បញ្ជាក់យ៉ាងដូចនេះថានៅក្នុងគម្រិតសហគមន៍ខ្ញុំយល់ឃើញថាការប្រែប្រួលអាកាសធាតុគឺជាបញ្ហាប្រត្យក្រលាគ្នាដែលត្រូវដោះស្រាយតាមគោលនយោបាយគ្រប់ជ្រុងជ្រោយនិងមានតលយៈភៀបទាំងទស្សនវិភាពសង្គមសេដ្ឋកិច្ច នឹងប្រតានសម្ដេចក៏បានថ្លែងលើកទឹកចិត្តឲ្យប្រទេសទាំងអស់រៀបចំបញ្ចប់និងដាក់ជូននៅរបាយការណ៍រួមចំណែករបស់ជាតិខ្លួនដើម្បីដល់ឆ្រៃការប្រែប្រួលអាកាសធាតុប្រកបដោយមហិច្ឆតាលើពីនេះសម្ដេចដេជយល់ថាពិភពលោកត្រូវបានបង្កើនថនធីនហេរ៉ាញ់វត្ថុជាពិសេសហេរ៉ាញ់ប៉ាទីនអាកាសធាតុសម្រាប់ការបំចសំជាដុំកម្ពុជាដែលប្រទេសអភិវឌ្ឍបានសន្យាកំណត់មកនិងផ្ទៃបច្ច័យកៈវិជ្ជាជូនដល់ប្រទេសកម្ពុជា ភវរតដើម្បីឆ្លើយតបទៅនឹងការផ្លាស់ប្តូរអាកាសធាតុប្រកបដោយប្រសិទ្ធភាពទាំងសម្រាប់យន្តការគ្រប់គ្រងនិងជំរញការវិនិច្ឆ័យលើការស្រាវជ្រាវឯកជនក្នុងវិស័យធម្មពលកើតឡើងវិញនិងប្រសិទ្ធពលធម្មពលការការពីប្រេឈើនិងហេថារចនាសម្ព័ន្ធปัจจัยកវុជាការបំដុំជាដាំ សម្ដេចបានថ្លែងទៀតថាជារួមក្នុងបរិបត្តិបច្ចុប្បន្ននេះការចម្រាញ់ទៅមុខនិងការប្រកាន់ខ្ជាប់ទៅនឹងក្របខណ្ឌតំបន់និយមនិងពហុភាគីនិយមគឺជាកលការដ៏សំខាន់សម្រាប់ដោះស្រាយបញ្ហាប្រឈមដែលកំពុងកើតមានឡើងក្នុងក្របវិស័យជាពិសេសបញ្ហាដែលកើតចេញពីការប្រែប្រួលអាកាសធាតុសម្ដេចបានថ្លែងបន្ថែមទៀតថាទោះបីជាធនធាននិងសមត្ថភាពកម្ពុជានៅមានកម្រិតក៏ដោយតែកម្ពុជាមានការតាំងយក និងឆន្ទៈនយោបាយខ្ពស់ក្នុងការរួមចំណាយដល់កិច្ចប្រឹងប្រែងសកលដើម្បីដល់ស្រ័យការប្រែប្រួលអាកាសធាតុផ្អែកតាមគោលការណ៍គុនលឺរបស់អនុសញ្ញាក្របខ័ណ្ឌអង្គការសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុជាពិសេសគោលការណ៍ស្ដីពីការទទួលខុសត្រូវរួមគ្នាប៉ុន្តែមានកាតព្វកិច្ចផ្សេងគ្នាផ្អែកតាមសមត្ថភាពរៀងៗខ្លួន